រឿងបងធំបងតូចកាប់គ្នាច្រើនណាស់អរេសុំហើយពង្រឹងកិច្ចការងារនេះក្នុងនាមប្រមុខរដ្ឋាភិបាលខ្ញុំសូមចេញបញ្ជាទៅអភិបាលនៃគណៈបាលរាជធានីខេត្តទាំងអស់ជាមួយនឹងសមត្ថកិច្ចពាក់ព័ន្ធត្រូវរឹតបន្តឹងការចាត់វិធានការឲ្យបានមើងម៉ាត់បំផុតចំពោះក្រុមក្មេងទំនើងជាពិសេសក្រុមដាវសាមរ៉ៃកັບគ្រាប្រហែលថ្ងៃនេះឬព្រំពេញម្សិលមួយថ្ងៃគេដាច់ដៃដាច់អីបំផ្លាញនៅទ្រព្យសម្បត្តិថាភៀកគីចោះតែវាធ្វើឲ្យមានភពភ័យខ្លាចដល់ប្រជាពលរដ្ឋតែធ្វើឲ្យបានមើលម៉ាត់ចំពោះក្រុមក្មេងទំនើងទាំងវិធានការរដ្ឋបាលនៅក្នុងការបង្ការទប់ស្កាត់ទាំងវិធានការអនុវត្តច្បាប់ដោយគ្មានការបន្ទូបន្ទយដោយគ្មានការលើកលែងដើម្បីការពារសន្តិភាពសាធារណៈសន្តិសុខសង្គមត្រូវតែអនុវត្តឲ្យបានមើលម៉ាត់បំផុតទៅតាមច្បាប់ជាធរមានរបស់យើងបាទនេះគឺត្រូវតែធ្វើដើម្បីធានាពលសន្តិសុខសង្គមសុវត្ថិភាពភូមិឃុំសង្កាត់សុវត្ថិភាពគឺជាគោលដៅអធិភាពចម្បងរបស់យើងឬគ្រឿងញៀនយើងបានអនុវត្តបន្តជាប្រចាំយើងឃើញអនុវត្តបានច្រើនខ្ញុំសូមអរគុណដល់សមាជិកទាំងអស់វាអត់មានងាយស្រួលទេប៉ុន្តែយើងអនុវត្តជាប់ជាប្រចាំរឿងបើកឡានស្វឹងបុកគេចាប់អនុវត្តអត់ឲ្យរួចទេឥឡូវស្ងាត់ឥឡូវនៅក្រមបងធំបងតូចបាទជាពិសេសក្រមដាវសាមរ៉ៃខ្ញុំកំពុងឲ្យខាងច្បាប់ក្រសួងយុតិធម៌ប្រឌិតពើរឿងការដាក់ដាវសាមរ៉ៃនេះពួកប្រជាពលរដ្ឋកាន់អាវុធទៅនៅតាមស្រុកស្រែគាត់ទៅធ្វើការងារនៅជាការតែនៅពេញកាន់ដាវសាមរ៉ៃទៅធ្វើអីទៅកាប់ឈូកគេអីក្មេងៗទៅរៀនដាក់សាមរ៉ៃដាក់អីទៅធ្វើអីការពារខ្លួនយកល្អកុំឲ្យមានទាំងអស់គ្នាប្រសើរជាងStrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា